បាទសូមជម្រាបសួរសូមចូលរួមជ្រៀងលេងជាមួយខ្ញុំបាទអរគុណខ្លាំងណាស់សូមអធិស្ឋានបាទចាអរគុណរស់ស៊ីលកងភ្នំត្រនំចិនដាក្រំដាមពត្រីអ្នកភូមិថ្មកូលកោខ្មុំតយំក្នុងភ្នំកែកបងស្រណងស្វៀនយល់ស្រមោលដួងចិត្តយើងអង្គុយលេងស្រាប់លេងពេលយប់ក្រោមស្វៀនទឹកហូរចំណោជីវិនភូមិជនដើរស្វាថ្ងៃនេះយើងស្គាល់ឋានសួគ៌ពិតហើយចាសស្នេហ៍ខ្ញុំអាយកុំប្រែចិន្តាសូមអើយព្រៀងអង្គវត្តជិនដើស្វាជួយចាំកត់ត្រាស្នេហានិងផងបើបងក្បត់អូនឲ្យសូនដោយខ្យល់ថ្ងៃនេះទៅពឹកុំចំបែងផ្លូវស្នេហ៍យើងវែងលូលងមរណាថ្ងៃនេះយើងស្គាល់ឋានសួគ៌ពិនហើយចាសស្នេហ៍បងអាយកុំប្រែចិន្តាសូមអើយព្រះអង្គវត្តជន់ដើស្វាជួយចាំកន្ត្រាស្នេហានិងផងបើបងក្បត់អូនឲ្យសូនដូចខ្យល់ថ្ងៃនេះទៅពឹកុំចំបែងផ្លូវស្នេហ៍យើងវែងលូលងមរណាផ្លូវស្នេហ៍យើងវែងលូលងមរណាបាទសូមអរគុណច្រើនសម្រាប់ការចូលរួមជ្រៀងនៃជាមួយខ្ញុំបាទសំឡេងល្អៗទៅពេលនេះបាទចាអរគុណ